កាលដែលតថាគតស្វែងរកនៅជាងផ្ទះអ្នកធ្វើនៅផ្ទះគឺអត្តភាពឲ្យតថាគតកណាហ្នឹងឯងគេហៅការាំងកវេសន្តោចឹងកវេសន្តោហ្នឹងគឺការស្វែងរកចឹងស្វែងរកនៅគេហៈការាំងអ្នកធ្វើនៅផ្ទះហ្នឹងគឺជាងផ្ទះហ្នឹងជាឈ្មោះនៃតណ្ហាទៀតព្រោះតណ្ហាហ្នឹងឯងជាបច្ច័យដែលញ៉ាំងអត្តភាពឲ្យកើតឡើងហ្នឹងហើយក្នុងការដែលព្រះអង្គបំពេញអភិនិហាបារមីមកហ្នឹងគឺមិនទាន់បានសម្រេចជាព្រះសម្មាសម្ពុទ្ធមិនទាន់បាននៅអរិយមគ្គមិនទាន់បាននៅសัพពញ្ញត្តិញ្ញាណហ្នឹងអាហ្នឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងថាអនិពិសੰងអនិពិសੰងហ្នឹងគឺក្នុងបាទទី2ហ្នឹងបានដីថាមិនតន់ជួបមិនតន់ប្រទេសត្រង់ដែលថាសੰធាវិសੰងអនិពិសੰងនេះហ្នឹងឯងសੰធាវិសੰងហ្នឹងអាហ្នឹងគឺជាការដែលព្រះអង្គត្រូវអន្ទោលយកយកកំណើតឲ្យហ្នឹងហ្នឹងឯងគឺថាស្ទុះទៅចឹងសੰងឲ្យនឹងធាវៈហ្នឹងគឺថាស្ទុះទៅហ្នឹងឯងស្ទុះទៅសੰងអនេកជាតិអនេកជាតិទៅសੰងសារੰងហ្នឹងគឺថាស្ទុះទៅអន្ទោលយកយកណាអន្ទោលយកយកនៅភពជាតិកំណើតហ្នឹងឯងជាអនេកតែអនេកជាតិទៅសੰងសារੰងសੰធាវិសੰងឃើញណាអាហ្នឹងគឺថាស្ទុះទៅអន្ទោលយកយកកំណើតគឺរាប់ជាតិជាអនេករាប់មិនអស់ទេចឹងគឺក្រៃលែងណាស់នឹងគឺអនិពិសੰងនឹងមិនទាន់បានជួបមិនទាន់បានប្រទះនៅជាងផ្ទះអ្នកធ្វើនៅអត្តភាពនឹងដល់ទៅអញ្ចឹងទៅទុក្ខាជាតិបណ្ណបណ្ណងចឹងនឹងឯងជាតិនឹងក៏នាំមកនៅសេចក្តីទុក្ខឲ្យតថាគតរឿយរឿយអត់ស្រាស្រានឡើយនឹងឯមកគាថានឹងគឺព្រះអង្គទ្រង់ប្រកាសអំពីការដែលព្រះអង្គមិនទាន់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងហើយការដែលព្រះអង្គទ្រង់ទទួលសេចក្តីទុក្ខទាំងអស់នឹងគឺសេចក្តីទុក្ខរបស់សត្វលោកទេទាំងតាមពិតទៅបើកុំតែព្រះអង្គទ្រង់អាស្រ័យបហប្រតិករណាដើម្បីនឹងស្រោចស្រង់សត្វលោកនឹងព្រះអង្គប្រាថ្នាដុតនៅអាសវៈកិលេសកាលដែលពីព្រះអង្គជាសមេតបណ្ឌិតបរមពោរិស័ទនឹងព្រះអង្គបានជាព្រះអរហន្តសម្រាប់ព្រះរហັດជាសាវករបស់ព្រះសម្មាសម្ពុទ្ធទីបង្កតទៅហើយប៉ុន្តែដោយសារថាព្រះអង្គមាននៅសមានត្តតាទៀតរួមសកតុកជាមួយនឹងសត្វលោកព្រះអង្គមិនបរិនិព្វានទៅមួយព្រះអង្គឯងអញ្ចឹងព្រះអង្គត្រូវបំពេញអភិនិហាបារមីឲ្យបានត្រាស់ជាពុទ្ធដើម្បីស្រោចស្រង់សត្វលោកនឹងឯងហើយមើលបើកុំតែព្រះអង្គបានត្រាស់ជាពុទ្ធនឹងមានអគ្គសាវកពុទ្ធនឹងមកពីណាបំពេញបារមីមកតែមួយអសង្ខៃមួយសែនកាប់អាចស្ដាប់ប្រធัวកលាគាថាមកគាថាបានសម្រេចមគ្គផលដោយសារបានស្ដាប់ប្រធัวព្រះអង្គនឹងណាបើកុំតែព្រះអង្គបានត្រាស់ជាពុទ្ធសម្ដែងប្រធัวនឹងត្រូវអន្តោលយល់យកកំណើតតទៅទៀតមិនដឹងប៉ុណ្ណាទៅទៀតនឹងឯងទេ
លុះត្រាតែបំពេញបារមីឲ្យបានជាព្រះបជាកពុទ្ធឬក៏ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅបើស្ថិតនៅក្នុងវិស័យដែលជាសាវករបស់ពុទ្ធបន្តបន្តមកអសិតិមហាសាវកត្រូវបំពេញបារមី100,000កាប់នឹងឯងស្ដាប់ពធរបស់ពុទ្ធបានរួចផុតចាកទុក្ខនឹងឯងដូច្នេះសេចក្តីទុក្ខរបស់សត្វលោកនឹងរាប់ជាតិជាអណែកនឹងត្រូវកាត់ចេញអស់ត្រូវកាត់ចេញអស់ដោយសារតែបានស្ដាប់ពធរបស់ព្រះអង្គនឹងចឹងគឺព្រះពុទ្ធអង្គដែលទ្រង់ទទួលសេចក្តីទុក្ខ4អសង្ខ័យ100,000កាប់មកចាប់តាំងពីព្រះពុទ្ធទីបង្កមកហ្នឹងសេចក្តីទុក្ខហ្នឹងគឺសេចក្តីទុក្ខរបស់សត្វលោកទេតើដែលព្រះអង្គទទួលមួយព្រះអង្គឯងដើម្បីឲ្យសត្វលោកនឹងឯងបានរួចផុតចាកទុក្ខគឺព្រះអង្គទ្រង់ទទួលសេចក្តីទុក្ខពីសត្វលោកនឹងឯងធ្វើឲ្យសត្វលោកនឹងស្ដាប់ប្រធัวមួយបាទមួយគាថាស្ដាប់មួយប្រសោតស្ដាប់វែងស្ដាប់ខ្លីក៏បានត្រាស់ដឹងសោតាបត្តមៈសោតាបត្តផលសកតិគិមិមៈសកតិគិមិផលអនាគិមិមៈអនាគិមិផលអរហតមៈអរហតផលក្នុងមនុស្សលោកទេវលោកព្រហ្មលោករងចាំពេលបរិនិព្វានតាមសំគូព្រះសោតាបាននៅយ៉ាងច្រើនណាស់7ជាទៀតតែប៉ុណ្ណឹងត្រូវរួចផុតចាកទុក្ខរួចផុតនឹងដោយសារអីដោយសារព្រះអង្គទទួលសេចក្តីទុក្ខ4អសង្ខ័យ100,000កាប់នឹងបើកុំតែព្រះអង្គទទួលសេចក្តីទុក្ខនឹងធ្វើម៉េចសត្វលោកបានរួចផុតចាកទុក្ខអញ្ចឹង4អសង្ខ័យ100,000កាប់សេចក្តីទុក្ខដែលព្រះអង្គទទួលនឹងគឺសេចក្តីទុក្ខរបស់សត្វលោកនឹងឯងតែព្រះអង្គទទួលសេចក្តីទុក្ខនឹងឲ្យសត្វលោកនឹងរួចផុតចាកទុក្ខទៅបើកុំតែព្រះអង្គទទួលនឹងមានអ្នកណាតន់បានរួចផុតចាកទុក្ខបើពុទ្ធព្រះអង្គអត់បានត្រាស់ទេនោះអានឹងយើងស្ដាប់ឲ្យយល់អំពីបហប្រតិករណារបស់ពុទ្ធព្រះអង្គទាំងដែលព្រះអង្គទ្រង់បំពេញអភិនិហាបារមីណាបញ្ញារបស់ព្រះអង្គបែបភៈទៅកាន់ព្រះនិព្វានប៉ុន្តែបហប្រតិករណានាំឲ្យព្រះអង្គធ្លាក់ចុះក្នុងវដ្តសង្សារអនេកជាតិសង្សារੰងសន្ធាវិសੰងនឹងឯងស្ទុះហន្ទុលយល់យកជាតិកំណើតជាអណែកទាំងដោយសារអីដោយសារនេះអនិពិសੰងនេះគឺកិហការੰកវេសੰតោស្វែងរកនៅតណ្ហាដែលព្រះអង្គប្រកាសថាជាជាងជាអ្នកសាងផ្ទះគឺអត្តភាពនឹងដែលអនិពិសੰងមិនតាន់បានជួបនឹងឯងទាំងក៏ប៉ុន្តែព្រះអង្គទ្រង់ប្រកាសថាកិហការកតិដ្ឋោសេណាកិហការកប្រមាត់ណាយើងសូត្រញាប់ទៅកិហការកតិដ្ឋោសេអាហ្នឹងគឺថាកៈហ្នឹងវានៅខាងកិហការកប្រែមកថាអ្នកដែលធ្វើផ្ទះនឹងឯងតិដ្ឋោសេគឺតថាគតបានឃើញហើយបានជួបបានប្រទេសហើយហ្នឹងគឺព្រះអង្គប្រកាសអំពីសពញ្ញុតជាញាណៃដែលព្រះអង្គបានត្រាស់ជាពុទ្ធហើយពុណ្យកេហੰអ្នកកាហសិតែប៉ុណ្ណឹងអ្នកឯងអត់អាចធ្វើផ្ទះថ្មីឲ្យតថាគតបានទៀតទេហ្នឹងឯងពុណ្យកេហੰណាអ្នកកាហសិណាបដិសេធហើយអ្នកហ្នឹងកាហសិហ្នឹងអ្នកឯងអត់អាចធ្វើផ្ទះថ្មីគឺអត្តភាពថ្មីឲ្យតថាគតបានទៀតទេនឹងឯងទាំងកិលេសដែលដូចជាបង្កងដៃរណែងនឹងឯងសពាទេផាសុកាភគាភគាហ្នឹងគឺព្រះអង្គកាត់បំបាក់ខ្ទេចខ្ទីអស់ហើយទាំងកណាក
គេហកោដੰងណាគឺដំបូលផ្ទះគឺអវិជ្ជាហ្នឹងហ្នឹងឯងអ្នកណាសង្ឃតាំងមិនអាចនឹងធ្វើអីបានតទៅទៀតទេហ្នឹងឯងគឺចូលទៅដល់អ្នកហកគេហកោដੰងវិសង្ឃតាំងគឺណាវិសង្ឃតាំងគឺបានដេកថាប្រសិជ្ជាការសាងការធ្វើនឹងឯងប្រសិជ្ជាការតាក់តែងនឹងក្នុងសេចក្តីដែលថាព្រះអង្គទ្រង់រើចេញហើយនឹងឯងសពាទេថាសកាភគាកហកោដੰងវិសង្កតੰងបានកលាស់គាថាទៀតវិសង្ខារគតੰងចតੰងតណ្ហាណੰងខយមជ្ឈគាតិចិត្តរបស់តថាគតនឹងឯងបានទៅដល់វិសង្ខាគឺព្រះនិព្វានទាំងវិសង្ខារៈនោះគឺជាឈ្មោះនៃព្រះនិព្វានកៈតាំងចិត្តតាំងចិត្តរបស់តថាគតនឹងគឺបានទៅដល់ព្រះនិព្វាននោះបានពលត្រូវបាននៅព្រះនិព្វានជាអារម្មណ៍បានជាច្បាស់ចំពោះព្រះនិព្វានទាំងតណ្ហាណੰងខយមជ្ឈគាគឺបានអស់តណ្ហាហើយចឹងនឹងឯងមិនមានតណ្ហាដែលជាហេតុជាបច្ច័យនៃវដ្តសង្សារនឹងទៀតទេព្រះអង្គទ្រង់ពុទ្ធឧទានហើយឧទាននឹងគ្រប់ពុទ្ធទាំងអស់ណាដែលព្រះអង្គបានត្រាស់ដឹងភ្លាមនៅនាគលពោធិព្រឹកនឹងគ្រប់ពុទ្ធទាំងអស់តែងតែឧទានពីគាថាកលាស់នឹងទៀតនឹងឯងគឺជាការប្រកាសការត្រាស់ដឹងរបស់ព្រះអង្គដែលមកសង្សារវត្តមកហើយណាមិនដែលបានជួបប្រទេសនៅការត្រាស់ដឹងនឹងទេនឹងឯងគឺថាត្រាស់ដឹងហើយគឺជាព្រះសម្មាសម្ពុទ្ធនឹងចូលកាន់ព្រះនិព្វានអញ្ចឹងគឺព្រះអង្គបានជួបប្រទេសនៅសេចក្តីទុក្ខរាប់ជាតិជាអណេកដែលមិនអាចកត់នានារៀបរាប់អស់យើងនឹករលឹកឃើញដល់ប្រហប្រតិករណាក្នុងពិធីបុណ្យកឋិនទាននឹងគឺយើងធ្វើកឋិនទាននឹងយើងគ្រាន់តែនឹកថាព្រះពុទ្ធអង្គទ្រង់អនុញ្ញាតគ្រាន់តែនឹកប៉ុណ្ណឹងបុណ្យយើងឡើងក្រឹតដោយសារអីដោយសារយើងធ្វើតាមអាវាទព្រះអង្គជ្រះថ្លានឹងព្រះអង្គព្រះអង្គអនុញ្ញាតផ្ទាល់ព្រះអស់ទានអនុជានាមិភិកវេនាភិក្ខុទាំងឡាយតថាគតអនុញ្ញាតដល់ភិក្ខុដែលគង់ចាំព្រះវស្សាដោយបរិមេកាវស្សានឹងឯងចូលវស្សាពីថ្ងៃ100ខែអាសាឍនឹងហើយមកបវារណា15កើតខែអាសត់ហើយក៏ចេញព្រះវស្សានេះឯងដែលទទួលក្រាលគ្រងកឋិនហើយបានអានិសង្ឃរបស់កឋិននឹងហើយពុទ្ធបរិស័ទយើងនឹករលឹកថាណែកឋិននឹងព្រះពុទ្ធអង្គទ្រង់អនុញ្ញាតណាដល់ក្មេងចាស់ប្រុសស្រីកុហកបបិចិត្តណាណាក៏បានដែរឲ្យតែបានកឋិននៃចៃវរហ្នឹងទៅវេថ្វាយសង្ឃហើយហេតុអីបានជាព្រះអង្គអនុញ្ញាតទាំងអស់ថាកឋិននេះក្នុងមួយឆ្នាំមាន29ថ្ងៃគឺជាបុណ្យកុសលដែលប្រព្រឹត្តទៅក្នុងសង្កតាតេកិណាទានក្នុងចៃវរៈទាននឹងជាបឋមវិធានសំខាន់ណាស់ជាបុណ្យក្នុងព្រះវិន័យដែលវិន័យនឹងគឺជាអាយុជាឫសគល់នៃពុទ្ធសាសនាអញ្ចឹងដោយចក្តីជ្រះថ្លាក្នុងសង្កតាននឹងឯងដែលចាំបាច់ត្រូវតែវេកឋិនចៃវរនឹងចំពោះសង្ឃ
នឹងឯងមិនអាចវេជាបុគ្គលអីហើយក្រាលគ្រងកឋិនបានទេតាល់តែវេចំពោះសង្ឃដូច្នេះទៅពុទ្ធបរិស័ទយើងមកសប្ដងៃនឹងឆ្លាតឆ្លាតណាស់ចេះធ្វើកឋិនសាមគ្គីចឹងនឹងឯងទីដើមដែលខ្ញុំណាដឹងក្តីហើយរហូតមកយើងរួចពីសម័យលោកពួតហើយហ្នឹងក៏នៅមានដែរទាំងនៅមានដំបងដំបងហ្នឹងសូមដាក់កឋិនហើយតិចទៅលើគុណចាស់ទទួលកឋិនអីគេណាទៀតទទួលគេដល់ខ្ញុំកណាដាក់វត្តផ្សេងវិញចេះខ្វះវត្តដាក់អីហ្នឹងខឹងហើយហ្នឹងហ្នឹងឯងដោយសារអីដោយសារគិតថាកឋិនហ្នឹងបានតែយើងតែមកគ្រួសារយើងហ្នឹងហ្នឹងឯងទីព្រោះត្រៃធំយើងមួយហ្នឹងឯងសម្រាប់ទីខោលោកក្រាលគ្រងហើយដល់ទៅធ្វើគ្រប់គ្នាមកអញ្ចឹងដឹងលោកគ្រងត្រៃណាណានឹងឯងវាមានការយល់ច្រឡំកន្លែងហ្នឹងតាមពិតគឺទីខោដែលលោកក្រាលគ្រងកឋិនហ្នឹងលោកមិនមែនក្រាលគ្រងចៃវរយើងទេកុំឲ្យច្រឡំកន្លែងហ្នឹងគឺលោកក្រាលគ្រងចៃវរដែលសង់ប្រគល់ឲ្យតាមផ្លូវព្រះវិន័យញត្តិទុតិយកម្មវាចាក្នុងសីមាហៅថាកឋិនកម្មសង្ឃបញ្ញវៈនឹងឯងសង្ឃប្រគល់ឲ្យណាបានលោកក្រាលគ្រងបាននឹងឯងយើងមិនមែនវេកឋិនជីវរដល់លោកអ្នកក្រាលគ្រងទេគឺថាតលតែសង្ឃសតេមៈណាអ៊ីម៉ាំងភន្តេកឋិនជ័យវរੰងសានិសង្ឃសង្ឃសង្ឃសតេមៈនឹងឯងនឹងបានទៅជារបស់សង្ឃដល់ទៅអញ្ចឹងទៅអ្នកមកក្រោយទៀតវេទៀតបានទៀតគឺណាព្រោះมันមានយើងវេអីដល់អង្គអ្នកក្រាលគ្រងអីណាយើងវេថ្វាយសង្ឃវានៅជាកឋិនជ័យវររបស់សង្ឃយើងប្រញាប់មកផ្ទះវិញយើងវេពីព្រឹកអញ្ចឹងទៅអ្នកដែលទៅក្រោយហើយបាយរួចដង្ហែវេទៀតទៅថ្ងៃរសៀលវេទៀតទៅចាំដល់ពេលអស់ហើយគុណចាស់ក្រាលគ្រងយប់នឹងក៏បានទៀតមិនមែនត្រឹមម៉ោង2ដល់10ទេកុំឲ្យអរុនរះថ្ងៃស្អែកឡើងទៀតតែអរុនរះថ្ងៃស្អែកឡើងចៃវបហ្នឹងទៅជានិស្សគិយៈពុទ្ធកថាហ្នឹងគឺមិនអាចក្រាលបានទេហ្នឹងឯងចឹងគឺថាវេក្នុងថ្ងៃហ្នឹងសង្ឃត្រូវធ្វើសង្ឃកម្មគឺកឋិនកម្មក្នុងថ្ងៃហ្នឹងក្រាលគ្រងអនុមោទនាក៏ក្នុងថ្ងៃហ្នឹងហ្នឹងឯងអញ្ចឹងគ្រាន់តែជូនញាតិញោមម្ចាស់កឋិនទានហ្នឹងឲ្យជ្រាបថាយើងវេថ្វាយសង្ឃហ្នឹងឯងទៅជារបស់សង្ឃហើយដូច្នេះ10ត្រៃ20ត្រៃ100ត្រៃក៏បានទៀត1000ត្រៃប្រមាណត្រៃក៏បានដែរប្រមាណម្ចាស់ក៏បានដែរគឺថាបានបន់ទាំងអស់គ្នាហើយថាវិការលុយកាក់អីក៏រួបរวมគ្នាទៅវាបានច្រើននឹងឯងជួនកាលយើងមាន1000ដុល្លារអីសម្រាប់ដូចយើងនិយាយថាសកត់ត្រៃអីចឹងណាគឺបានដីថាទុកដាក់សម្រាប់កសាងនឹងឯងយើងដូចថាំងតិចណាអីប៉ុណ្ណឹងប៉ុន្តែដល់ទៅយើងដឹងថាមានឯនេះផងឯនោះផងទៅយើងសប្បាយចិត្តហើយអត់មានបញ្ហាអីនឹងរឿងប្រាក់តិចប្រាក់ច្រើនទេតែមានប្រមាណ1លាន2លានអីចឹងទៅចុះ4 10ម្ចាស់ទៅ20ម្ចាស់ទៅនឹងរួមគ្នាចឹងទៅបានកសាងកុដិសាលាព្រះវិហាររបងខ្លោងទ្វារអីចឹងទៅហើយសំខាន់គឺចៃវរកឋិនណែដែលយើងជ្រះថ្លានៅក្នុងការវេកឋិននៃចៃវរហ្នឹងហើយពុទ្ធបរិស័ទយើងក៏
យកចិត្តទុកដាក់នឹងកឋិនចៃវរហ្នឹងព្រោះជាចំណែកមួយសំខាន់ណាស់ក្នុងបច្ច័យទាំង4ហ្នឹងណាទៅណាគឺបណ្ឌបាទប្រសងហើយនឹងឧបាសកបាសិកាក៏ហោះយើងដូចតែគ្នាហ្នឹងគ្រាន់តែប្រើឈ្មោះផ្សេងគ្នាថាប្រសងបណ្ឌបាទយើងបាយទឹកហើយសេនាសនៈហ្នឹងគ្រាន់តែយើងប្រើឈ្មោះខុសគ្នាកត់សាលាអីចឹងនេះយើងប្រើថាផ្ទះភូមិគ្រឹះអីតែប៉ុណ្ណឹងប៉ុន្តែគឺដូចតែគ្នាហ្នឹងរើផ្ទះពីដើមមានផ្ទះឈើទៀតវេដាក់ធ្វើកត់លោកហ្នឹងឯងជាសេនាសនៈទានថ្វាយសង្ឃទៅនៅចិត្តហ្នឹងមិនចាំបាច់រើផងគេចេះរំកិលឲ្យម៉េចទៅដាក់ក្នុងវត្តហ្នឹងឯងហើយបើថានៅឆ្ងាយអត់មានផ្លូវរំកិលទៅក៏គេរើអីគេគូសលេខចំណាំអីសັບគ្រប់ជាងនឹងប្រកែណាស់ទៅដល់វត្តព្រឹបព្រឹបនឹងឯងទៅផុសនៅអីវត្តណោះនឹងឯងអានឹងគឺមើលផ្ទះហើយនឹងកត់នឹងតដែលនឹងក្រំតែដោតឈ្មោះតែប៉ុណ្្នឹងទេនឹងឯងសេនាសនៈទានសេនាសនៈបច្ច័យឆ្នាំកែរោគដូចតែគ្នានឹងអាស្ពីរីនយ៉ាថាន់ចៃថៃលណុលដូចតែគ្នាក្រំតែប្រើប្រាស់ថាគិលានអភ័យសេចក្ដីនឹងឯងគិលានផងភេសជ្ជៈផងអីចឹងទៅនឹងឯងគិលានភេសជ្ជៈបរិខាដែលប្រព្រឹត្តទៅដើម្បីប្រសងប្រើប្រាស់អីអីផ្សេងផ្សេងទៅទៀតចឹងទៅហើយយើងក៏ប្រើប្រាស់ថ្នាំកែរោគបរិខាអីសັບគ្រប់នឹងឯងក៏ប៉ុន្តែដល់ទៅសំលៀកបំពាក់ទោះជាឈ្មោះខុសគ្នាហើយនឹងក៏ដោយតែគឺយើងមិនអាចទៅយកចៃវរលោកមកប្រើប្រាស់អីដូចជាប្រសងបានទេនឹងឯងហើយតិចតែយកស្បង់មកស្លៀកដណ្ដប់ចៃវរចង់បន្លំធ្វើលោកអីហ្នឹងទៅជាគេហៅថាលួចភេទណាលួចភេទថៃភេទថៃសង្វាសអីអីហ្នឹងជាអភពបុគ្គលទេនឹងឯងមកជាតិហ្នឹងគឺមិនអាចបបជាឧបសម្បទាបានទេអញ្ចឹងគឺចៃវរនេះគឺជាបច្ច័យទី1ដែលព្រះអង្គសម្ដែងក្នុងបណ្ដាបច្ច័យទាំង4នឹងឯងមិនក៏មិនធ្វើកឋិនកត់ទៅមិនក៏មិនកឋិនសេនាសនៈទៅមិនក៏មិនកឋិនអីផ្សេងទៅមិនក៏តែមកកឋិនចៃវរចៃវរហ្នឹងវាសំខាន់ជាគ្រឿងស្លៀកដណ្ដប់របស់អ្នកដែលមានវត្តបរិបត្តិល្អព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធហើយព្រះអង្គទ្រង់ចាត់ចែងឲ្យធ្វើដូចជាស្រែអ្នកមគ្គធៈអញ្ចឹងនឹងឯងរូបរាងចៃវរហ្នឹងដើម្បីសម្គាល់ថានេះជាស្រែបនប្រសងហ្នឹងទេជាស្រែបនទេស្រែមានស្មៅជាទោសយ៉ាងណាមិញគឺថាបដិគិអកៈនឹងមានរាគៈទុសៈមោហៈជាទោសដូច្នេះប្រសងប្រតិបត្តិដើម្បីលះបង់រាគៈទុសៈមោហៈហ្នឹងឬដល់តែព្រះអរហន្តដែលអស់រាគៈទុសៈមោហៈហើយនឹងឯងរាគៈទុសៈមោហៈកយាបរិនិព្វតោជាបុគ្គលដែលអស់រាគៈទុសៈមោហៈហើយបរិនិព្វានទៅហ្នឹងជាស្រែបុណ្យដល់ប្រសើរនឹងឯងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងខេតោបមាអរហន្តាព្រះអរហន្តទាំងឡាយប្រៀបឲ្យដូចជាស្រែអញ្ចឹងណាទេយុទេការហ្នឹងគឺជាកសិករឯចំណែកទេយធัวហ្នឹងគឺជាពូជអញ្ចឹងដូច្នេះចៃវរនេះគឺជាបច្ច័យមួយសំខាន់ណាស់សម្រាប់រំលឹកដាស់តឿនដល់បព្វជិតដែលត្រួតត្រងនៅសម្ពុតកាសាវៈនឹងឯងថាឥឡូវនេះអាត្មាអញហ្នឹងបួសហើយមិនជាកុហកទេ
ចរិយាការប្រព្រឹត្តអីទៅយ៉ាងណាជារបស់អ្នកបួសហ្នឹងក៏កបីប្រព្រឹត្តទៅដោយសេចក្តីសង្រួមអញ្ចឹងទៅវាបានសម្ពុតធ្លាកដណ្ដប់របស់ពុទ្ធក៏ទ្រង់នៅចៃវររូបរាងអញ្ចឹងព្រះបជាកពុទ្ធអគ្គសាវកពុទ្ធអីអីហ្នឹងធ្វើឲ្យនឹករលឹកហើយអៀនខ្មាស់ចំពោះបាបនឹងឯងអញ្ចឹងគឺថាចំពោះចៃវរដែលព្រះអង្គទ្រង់ប្រកាសក្នុងបណ្ដាបច្ច័យទាំង4ហ្នឹងគឺជាបច្ច័យទី1ហើយចូលមកក្នុងការដែលយើងរៀបចំកឋិនចៃវរនឹងទៀតហ្នឹងគឺសំខាន់ណាស់នៅក្នុងចៃវរបច្ច័យហ្នឹងដែលពុទ្ធបរិស័ទយើងក៏បីយកចិត្តទុកដាក់បានល្អទាំងជាមួយគ្នានឹងការដែលយើងដង្ហែមិនចំពោះតែថាមនុស្សចាស់ក្មេងមិនបានអីទេណានឹងឯងมันមានបញ្ហាអីសួរនំអីទេពីមុនមាននៅក្មេងៗហ្នឹងមិនហ៊ានទូលត្រៃមិនហ៊ានធ្វើកឋិនអីអីហ្នឹងខ្លះថាមិនតាន់មានតន្លងអីចឹងទៅនឹងឯងអាហ្នឹងពាក្យចេះតែឃោសនាមិនល្អណែនាំឲ្យមានការខកខានមិនបានបំពេញបុណ្យកុសលទាំងនឹងឯងចំពោះសេចក្តីនេះព្រះធម្មានុភាពព្រះអង្គទ្រង់សម្ដែងថាកុំឲ្យខ្លាចបុណ្យណាពីព្រោះបនជាឈ្មោះនៃសេចក្តីសពអញ្ចឹងគឺថាបននេះបនសំខាន់ណាស់ហើយយើងក៏ខ្លាចថាបនច្រើនហួសទៅវានាំឲ្យយើងទទួលគ្រោះថ្នាក់អីបញ្ញាប់ទៅកម្មទេវលោកអីអីមែនទេចឹងរឿងហ្នឹងគឺចេះតែនឹកគិតទៅទេហ្នឹងឯងបនយើងថ្នាក់ទៀតហ្នឹងទោះជាយើងធ្វើទានអីប៉ុណ្ណាក៏មិនមែនដូចជាសោតាបត្តមៈសោតាបត្តផលអីទៅនោះទេសោតាបត្តមៈសោតាបត្តផលជាលោកកតរៈកុសលផងលោកមិនបាត់បង់ជីវិតទេណាបើថាសម្រាប់ព្រះរហັດចូលកាន់ភ្នួសទៅជាសាមណេរឬជាទីខោទៅបើថាជាអនាគាមិមៈអនាគាមិផលសកតិគេមិមៈសកតិគេមិផលសោតាបត្តមៈសោតាបត្តផលទេអានឹងនៅជាកុហកបានទាំងមិនឆាប់ណែបាត់បង់ជីវិតអីទៅទេមនុស្សយើងហ្នឹងចឹងហើយដូចជាបាសិកាវិសាខាអីហ្នឹងមើលបានសោតាតាំងពីអាយុ7ឆ្នាំហើយធ្វើកឋិនមកពេល29ថ្ងៃដែលព្រះអង្គទ្រង់អនុញ្ញាតនឹងមិនដឹងជាធ្វើបបិនណាទៅចឹងក្រៃលែងទៅណាស់ហើយគាត់នៅអាយុ120ឆ្នាំមកហ្នឹងឯងចឹងបាសិកាវិសាខាព្រះពុទ្ធអង្គមានបច្ចុប្បន្នប៉ុណ្ណាបច្ចុប្បន្នប្រមាណបានឧបាសិកាវិសាខាហ្នឹងប្រសូតកើតមកមើលនៅក្នុងវស្សាទី5ហើយប៉ុណ្ណាព្រះអង្គគង់ចាំវស្សាទី5ហើយស្ដេចយាងចេញឆ្លងកាត់ផតិយនគរទៅហ្នឹងគឺព្រះអង្គបច្ចុប្បន្ន40ឧបាសិកាវិសាខាទើបតែ7ឆ្នាំមែនហ្នឹងឯងចឹងដូច្នេះគឺឧបាសិកាវិសាខាកើតនៅពេលព្រះអង្គកំពុងបំពេញទុក្ករកិរិយាចឹងគណាហ្នឹងឯងនៅពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងឧបាសិកាវិសាខាទើបតែ2ឆ្នាំអញ្ចឹងគឺព្រះអង្គបំពេញទុក្ករកិរិយា4ឆ្នាំហើយបានឧបាសិកាវិសាខាទើបតែប្រសូតហ្នឹងចឹងប្រសូតបាន2ឆ្នាំព្រះអង្គបានត្រាស់ព្រះអង្គត្រាស់ដឹងបាន5វស្សាហ្នឹងឧបាសិកាវិសាខាអាយុ7ឆ្នាំបានសម្រេចសោតាបត្តផលអញ្ចឹងឧបាសិកាវិសាខាហ្នឹងបើយើងគិតថាអាយុតិចជាងព្រះអង្គណា
គឺប្រមាណមើលយើងគិតអាយុមើលហ្នឹងឯងព្រះអង្គបច្ចុប្បន្នព្រះអង្គបច្ចុប្បន្ន40ព្រះអង្គបច្ចុប្បន្ន33ជួន33បានវិសាខាទៅតែកើតហ្នឹងឯងអញ្ចឹងគឺថាកើតក្រោយព្រះអង្គ33ឆ្នាំទៀតហ្នឹងឯងហើយអញ្ចឹងយើងគិតមើលទៅទៀតទៅគិតតាមហ្នឹងទៅឃើញណាតើបាសិកាវិសាខាហ្នឹងត្រូវអស់អាយុទៅនៅក្នុងពុទ្ធសករាជប្រមាណទៀតហ្នឹងឯងមើលមើលព្រោះព្រះអង្គបច្ចុប្បន្ន80បាសិកាវិសាខាអាយុប្រមាណហ្នឹងឯងព្រះអង្គបច្ចុប្បន្ន80បាសិកាវិសាខាអាយុប្រមាណបើណាត្រូវដក33ចេញណាណាហ្នឹងឯង47ណោះហ្នឹងឯងទៅតែអាយុ47ហ្នឹងឯងអញ្ចឹងព្រះអង្គបរិនិព្វានវិសាខាអាយុ47ហើយអញ្ចឹងបូកប្រមាណដូចឃើញ120 47បូកប្រមាណណា47បូកប្រមាណឃើញ120 73ហ៎ណា73ហ្នឹងឯងពុទ្ធសករា73ហ្នឹងព្រះអង្គបរិនិព្វានទៅ73ឆ្នាំមើលយូរ73ឆ្នាំហ្នឹងហ្នឹងឯងបានវិសាខាហ្នឹងអស់អាយុទៅហើយបដិសន្ធិនៅក្នុងទេវលោកឋានជាន់ទី5និមេនរតីទាំងជាអគ្គមហេសីនៃព្រះបាទនិមេនរតីហើយវិលវល់ក្នុងទេវលោកនឹងឯងបានសម្រេចអនាគាមិផលជាតិទី7កើតនៅក្នុងអគណិតកៈព្រំសទ្ធាវេព្រំជន់លើបំផុតហើយបរិនិព្វាននៅក្នុងទីនោះឯងចឹងប៉ុន្តែសប្ងៃនៅនៅមានរដីនៅឡើយប៉ុន្តែអត់មានត្រឡប់មកកើតជាមនុស្សវិញទេគឺណានេះគឺអំណាចនៃបុណ្យដែលក្នុងជីវិតរបស់បាសិកាវិសាខាហ្នឹងមើលមើលតាំងពីបច្ចុប្បន្ន7ឆ្នាំរហូត120ជាព្រះអរិយបុគ្គលចឹងហើយមានណាសិកដីជ្រះថ្លាបានសូមពរព្រះរាមានវិភាក8ប្រការគឺថាបដញ្ញាថ្វាយវសកសាដកដល់ភិក្ខុសង្ឃដែលនិមន្តមកសាវត្ថីនឹងរហូតដល់អស់ជីវិតអស់ជីវិតគាត់ណានឹងឯងហើយកមិកផាត់ក្តីអកន្តកផាត់ក្តីហើយគិលានផាត់គិលានភេសជ្ជៈគិលានឧបដ្ឋកផាត់អីសពគ្រប់ទាំងអស់បោយាគូហើយឧតកសាដកដល់ភិក្ខុនីទាំងអស់មកសាវត្ថីនឹងចឹងសម្រាប់ភិក្ខុនីស្រង់ទឹកគឺថាថ្វាយដល់ភិក្ខុសង្ឃក្រៃលែងណាស់ហើយចាំតែអង្គដែលធ្លាប់និមន្តមកសាវត្ថីនឹងឬតំណឹងថាបរិនិព្វានទៅហើយចាំទៅឬក៏អស់វិជនទៅកម្មសធាវះព្រំទៅមានបាមោជៈមានបៃតេមានបាសទ្ធិមានសុខៈមានសមាធិគឺនៅដោយធัว5យ៉ាងនឹងរហូតចឹងគឺច្រើនដោយវរៈចិត្តក្រៃលែងទៅមែនទែនចឹងនឹងឯងមិនមែនតន់ថាអោះគេលេះអីជាព្រះអរហន្តទេប៉ុន្តែជីវិតរស់នៅដោយសមាធិដោយបាមោជៈសភាពនៃចិត្តនឹងអត់អបសក់អីទេគឺថានៅដោយភាពផ្សើមតិចបៃតៈរីករាយក្រៃលែងទៅ
ហើយបាសិទ្ធិស្ងប់រងាប់សុខៈសេចក្តីសុខគ្រប់ដណ្ដប់សរីរៈកាយហើយជាបាតនៃសមាធិប្រព្រឹត្តទៅដោយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិចាគានុសតិនិងទេវតានុសតិជាវិហារធម៌របស់ព្រះសោតាបានព្រះអង្គសម្ដែងចំពោះសច្ចៈមហានាមក្នុងអង្គុត្រនិកាយឆកនិបាតនឹងចឹងកណានេះខ្ញុំណារៀបរាប់ជាមួយគ្នានឹងការដែលព្រះពុទ្ធអង្គទ្រង់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្រៃលែងក្រសែនក្រណាស់ហើយព្រះភិក្ខុសង្ឃក៏ក្រណាស់តាល់តែព្រះពុទ្ធបានត្រាស់បានស្ថាបនាភិក្ខុសង្ឃចឹងយើងមានឱកាសតន់ព្រះពុទ្ធពធព្រះសង្ឃយើងកុំបង្អែបង្អង់តាំងចិត្តជ្រះថ្លាបូជាគុណព្រះពុទ្ធពធព្រះសង្ឃទៀតយើងជ្រះថ្លានឹងគុណណាដែលព្រះអង្គមិនមានរាគៈទោសៈមោហៈនឹងទៀតនៅដោយអនុស្សតិមានតិក្ដីសុខស្ងប់ទៅនៅក្នុងរឿងរ៉ាវជាចុងក្រោយនៃជារាវៈនឹងទៀតកណាដែលព្រះអង្គទ្រង់ប្រពតទៅលើជាថៃបតថៃបតនឹងអាងតែមានទ្រព្យសម្បត្តិច្រើនម៉ែឪនឹងមិនឲ្យកូនសិក្សារៀនសូត្រដល់ទៅអស់ពីម៉ែឪទៅកូននឹងសែបគប់មិត្តភ័ក្រមិនល្អចឹងណាគេចេះតែមកអែបអបអីចឹងទៅហើយក៏ប្រព្រឹត្តអបាយមុខទៅអស់ទ្រព្យសម្បត្តិទៅនឹងឯងហើយក៏ដល់នៅសក្តិវិន័យលក់ផ្ទះសំបែងដីធ្លីទៅជាអ្នកសោមទានរហូតដល់ទៅលំបាកលំបិនមែនទែនទាំងកណាហើយឧបនិស្ស័យអ្នកទាំងពីរអ្នកដីប្រពន្ធហ្នឹងទាំងកណាគឺជាឧបនិស្ស័យបើថាជាអ្នកប្រកបទៅដោយផ្លូវលោកតើថាលោកិយវិស័យនឹងបានជាមហាសិទ្ធិធំដុំណាស់ហើយបើថាចូលកាន់ភ្នោះវិញហ្នឹងណាទាំងប្តីទាំងប្រពន្ធនឹងសត្វតែបានសម្រេចព្រះរហ័តអនាគាមិមិអនាគាមិផលកូនណានឹងឯងទោះជាបួសនៅក្នុងបឋមអវ័យក៏ដោយមជ្ឈិមអវ័យក៏ដោយវ័យចុងក្រោយក៏ដោយប៉ុន្តែដោយសារថាមិនបានសែបគប់ជាមួយនឹងពធអត់ដឹងធัวអីសោះនឹងឯងកើតតនសម័យពុទ្ធកាលមានព្រះភិក្ខុសង្ឃព្រះអរហន្តពេញទឹកពេញដីប៉ុន្តែคล้ายទៅជាអ្នកសោមទានយ៉ាងកំសត់កំសត់មែនទែននោះគឺកំសត់សទ្ធានឹងទៅតែម្ដងចឹងប៉ុណ្ណានឹងក្រអីមិនស្មើនឹងក្រសទ្ធាទេតែនឹងពុទ្ធិកាណាទៀតដែលហៅថាក្រក្នុងអរិយវិន័យហើយមានវិញក៏មានសទ្ធាគឺថាលៀបភានុតរិយៈជាកំពូលនៃការបាននៅលៀបនឹងគឺបានសទ្ធានឹងឯងចឹងទៅបានព្រះអង្គទ្រង់ប្រកាសសម្ដែងថាពីគាថាទាំងហ្នឹងឯងអចរិតបាព្រះមច្ចរិយំគឺការដែលមិនបានប្រព្រឹត្តនៅព្រះមច្ចរិយធัวហើយអាឡាធិយោបនេធនាងអត់បាននៅទ្រព្យសម្បត្តិអីទៀតគឺផ្លូវលោកក៏វិនិច្ឆ័យបាត់បង់តាមផ្លូវធัวផ្លូវប្រសង់ចូលកាន់ភ្នោះក៏អត់មានបានសម្រេចមគ្គផលអីទាំងអស់នឹងឯងអចរិតវាព្រះមច្ចរិយំនឹងគឺអត់បានប្រព្រឹត្តនៅព្រះមច្ចរិយធัวអត់បានសម្រេចលោកុត្តរៈហើយផ្លូវលោកនឹងវិន័យទាំងទ្រព្យសម្បត្តិទាំងមគ្គផលអីទាំងអស់ទាំងដោយសារតែសែបគប់បាបប្រមិត្តនឹងនឹងឯងដូច្នេះចឹងបានព្រះអង្គប្រៀបដូចជាសត្វកុកសត្វកុកចាស់ដែលសំកុកនៅនឹងកន្លែងដូចថាវា
វាអត់ទឹកហ្នឹងឯងជាតាពាំងអីដែលរីងទឹកអស់ហើយនៅតែភក់ភក់ហ្នឹងឯងទៅគឺថាកំសត់ក្រក់ក្រក់អញ្ចឹងទៅឬក៏ដូចជាសត្វក្រៀលអីអញ្ចឹងទៅនឹងឯងដែលព្រះអង្គទ្រង់ត្រាស់ថាចិន្នកោញ្ចាវៈឈាយន្តិខេណមច្ឆេវៈបាលលេកណាស់នឹងឯងទៀតខេណមច្ឆេវៈហ្នឹងគឺបានដីថាវាអត់មានត្រីទៀតបាលលេហ្នឹងគឺថាតពាំងភក់ដែលរីងទឹកអស់ហើយខេណមច្ឆេវៈបាលលេនឹងឯងដូចជាសត្វកុកចាស់ឬក៏ក្រៀលចាស់អីនឹងឯងដែលសង្កប់នៅក្នុងមាត់តពាំងណាមាត់ស្រះអីអីដែលរីងទឹកអស់ហើយអញ្ចឹងគឺមិនមានទឹកផឹកបរិភោគអត់មានចំណីអត់មានត្រីអីអីនឹងឯងតែនឹងគឺមកគេថាអញ្ចឹងទៅហើយគេថាទី2ក៏ព្រះអង្គទ្រង់បញ្ជាក់កលាស់គេថាខាងដើមដូចគ្នាដែរព្រះអង្គត្រាស់ថាអជិរេតវាព្រមចរិយាំងអលទ្ធិយោបនេធនាំងដូចគ្នាអញ្ចឹងការដែលមិនបានប្រព្រឹត្តព្រមចរិយធម៌ណែមិនបានចូលកាន់ភ្លោះបុស្សជាបាបវិចិត្រហើយនៅជាកុហកហ្នឹងក៏វិនាសសាបសូននៅទ្រព្យសម្បត្តិសាបសូនទាំងលោកិយសម្បត្តិទាំងលោកុត្តរសម្បត្តិនឹងឯងដូចជាព្រួញដែលគេបាញ់ទៅគេបាញ់ទៅក្នុងវេលាយប់អញ្ចឹងណាវាបាត់អញ្ចឹងទៅធ្លាក់ទៅនឹងដីទៅរួចទៅកាឌីមកស៊ីពុកផុយអស់អញ្ចឹងទៅដែលព្រះអង្គត្រាស់ថាសេនតេចាបាតេខេណាវៈទៅណានឹងចាបាតេទៀតសនឹងវាដូចជាបាបាតេនឹងចាទេទៀតវាសេស្តៀងគ្នាទៀតនឹងឯងចាបាតេខេណាវៈនឹងដូចជាសឬក៏កូនព្រួញដែលបាញ់ចេញអំពីដងធ្នូទៅនឹងឯងចឹងនឹងឯងក៏សាបសូនដល់នៅសេចក្តីសាបសូនអញ្ចឹងណានឹងឯងធ្លាក់ទៅនឹងដីទៅហើយក៏កាឌីមកស៊ីពុកផុយអស់ទៅបានព្រះអង្គទ្រង់ប្រកាសសម្ដែងថាណាបរាណានិអនុត្តនាងហ្នឹងអនុត្តនាងហ្នឹងគឺធ្ងួយធ្ងោណាងួយធ្ងោតហោយំនឹងឯងរੂរតំទៅនឹងឯងជាមួយគ្នានឹងរបស់ដែលវាបាត់បង់ទៅសាបសូន្យទៅនឹងឯងបុរាណានិហ្នឹងណារបស់ដែលគំនួទ្រព្យសម្បត្តិដែលនៅជាមួយមេដាបេដាអីអីជាសម្បត្តិជាថ្មីហ្នឹងវាត្រូវកន្លងផុតទៅបាត់បង់ទៅក៏ដល់នៅក្តីសោកណាធ្ងោធ្ងួចរៀបរាប់អំពីក្តីទុក្ខលំបាករបស់ខ្លួននឹងឯងនឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីការដែលមិនប្រព្រឹត្តទៅតាមកន្លងផ្លូវនៃសេចក្តីចម្រើនទាំងបានដើរធ្លាក់ចូលទៅក្នុងផ្លូវនៃសេចក្តីវិនាសអញ្ចឹងគឺថាសេចក្តីវិនាសក្នុងរឿងសែបគប់នៅបាបប្រមិត្តនេះនឹងដូចជាប្របាទអាជាតសតោអីជាដើមអញ្ចឹងទៀតដែលធ្វើឲ្យសាបសូនមគ្គផលនៅក្នុងជាតិហ្នឹងมันអាចសម្រេចមគ្គផលបានទៀតស្ដាប់សម្មញ្ញផលសោតណាអាចនឹងសម្រេចសោតតាបត្តផលបានណាក៏ប៉ុន្តែត្រូវសាបសូនមគ្គផលហ្នឹងទៀតដោយសារទោសនៃការសែបគប់បាបប្រមិតអាហ្នឹងម្យ៉ាងទៀតយ៉ាងទៀតគឺអន្តរាយមគ្គផលហ្នឹងដោយកិរិយាគឺការប្រព្រឹត្ត
និងកិរិយាមាន2កិរិយារបស់អ្នកសំដែងនិងកិរិយារបស់អ្នកស្ដាប់និងសំដែងនៅក្នុងអត្តកថាកម្មតរកសោតបសោតខាងដើមនៃបៃដកលេខ23ចឹងដែលប្រកាសអំពីនៃបេសៈហថារោហបុតនឹងព្រះអង្គប្រកាសថាបើនៅចាំស្ដាប់តថាគតចែកបុគ្គល4ពួកនឹងឯងឲ្យពឹសដានឹងបានសម្រេចសោតាបត្តិផលនឹងឯងប៉ុន្តែពញាបញ្ញាប់ហើយគុំលាព្រះអង្គទៅនឹងចឹងទៅព្រះអង្គក៏មិនខត់ពីព្រោះទោះជាខត់ទៅក៏ចិត្តវារវើរវាយបាត់ទៅហើយវាអត់មានការតាំងនៅសុខដើម្បីទទួលយកសេចក្តីនៃព្រះធម៌ព្រះអង្គសម្ដែងបុគ្គល4ពួកហ្នឹងគ្រាន់តែដោយសង្ខេបហ្នឹងឯងប្រកាសសម្ដែងដោយសង្ខេបហ្នឹងមកអំពីនៃបេសៈហដ្ឋារោហបុតហ្នឹងជាមួយគ្នានឹងកម្មតរកៈបរិពាជក់ហ្នឹងចូលទៅកម្មសំណាក់ព្រះរមៀនពុភៈទៅកើតជាក្តីជ្រះថ្លានឹងភិក្ខុសង្ឃចឹងជាង1000អង្គគួរគង់នៅកលព្រះរមៀនពុភៈហ្នឹងយ៉ាងស្ងប់ស្ងៀមដូចជាអត់មានមនុស្សម្នាក់អញ្ចឹងចឹងបើបិទភ្នែកទៅគឺថាស្ងាត់ឈឹងអត់មានឮសូរលោកដូចថាជជែកគ្នាអ៊ូអអីម្លេងទូរស័ព្ទសំឡេងស្រែកពវកពវាស់អីគឺអត់ទេគឺថាជាង1000អង្គនឹងគង់នៅយ៉ាងសង្រួមទេយ៉ាងសង្រួមអញ្ចឹងទៅសូម្បីតែកម្មតរកៈបរិពាជក៏ប្រកាសក្តីជ្រះថ្លានឹងពិខុសង្ឃដែរហើយចំណែកនៃបេសៈកូនតមៈដំរីនេះហដ្ឋារោហបុតនឹងមិនត្រឹមតែជ្រះថ្លានឹងពិខុសង្ឃទេជាអ្នកមានប្រក្តីចម្រើនសតិប្បដ្ឋានទៀតព្រះអង្គត្រាស់ថាជាបណ្ឌិតអ្នកមានបញ្ញាច្រើនទាំងជាបណ្ឌិតនឹងគឺត្រង់ដែលថាគាត់ជាអ្នកចម្រើនសតិប្បដ្ឋាន4នឹងបានមានបញ្ញាច្រើនព្រោះដឹងអំពីប្រយោជន៍នៃសតិប្បដ្ឋាន4ប៉ុណ្ណឹងព្រះអង្គត្រាស់ថាជាបណ្ឌិតមានបញ្ញាច្រើនហើយទូលព្រះអង្គអំពីរឿងព្រះអង្គហើយមនុស្សមានចិត្តសកេសកាណាស់ព្រះអង្គងាយនឹងដឹងចិត្តគេទេអ្នកដែលនៅជាមួយខ្ញុំកណាអីអីហ្នឹងខ្ញុំព្រះអង្គនឹងគឺថាល្អចំពោះមុខប៉ុន្តែក្រោយខ្នងមិនល្អក៏មានដែរនឹងគឺថាសត្វព្រះអង្គសត្វទេឆានងាយដឹងចិត្តជាងព្រះអង្គសត្វនឹងបើថាវាចង់ខំអីវាសម្ដែងអាការៈថាខំឥឡូវហ្នឹងឯងបើថាវាចង់ជល់ចង់វត្តអីវាសម្ដែងអាការៈមកអញ្ចឹងត្រង់ត្រង់វាអត់ចេះបោកបញ្ឆោតអីដូចថាសំណក់អីវាមកដល់លិតដៃលិតជើងបកកតុយស្រាប់តែខំវឹបវឹបគឺអត់ទេបើថាតែវាបកកតុយលិតដៃលិតជើងហើយគឺវាស្រឡាញ់ហ្នឹងឯងចឹងបើថាវាចង់ខំវាសម្ដែងអាការៈឲ្យដឹងហ្មងសត្វហ្នឹងវាត្រង់ត្រង់មកអញ្ចឹងតែមនុស្សអត់អញ្ចឹងទេព្រះអង្គប៉ុន្តែព្រះអង្គអស្ចារ្យណាស់ព្រះដ៏មានពភៈអប់រំមនុស្សបានល្អដល់ប្រពន្ធហ្នឹងចាំទៅបានព្រះអង្គប្រົບហេតុហ្នឹងឲ្យប្រកាសសម្ដែងពីបុគ្គល4ពួកតែងមានក្នុងលោកហ្នឹងទី1គឺថាជាបុគ្គលដុតរោលខ្លួនឯងឲ្យក្ដៅក្រហាយជាយាមដុតរោលអ្នករតីទៀតហ្នឹងណាហ្នឹងឯងហើយបានទី2ហ្នឹងឯងបន្តបន្តមកឆ្លាស់គ្នាហ្នឹងហ្នឹងឯងព្រះអង្គសម្ដែងច្រើនណាស់នៅក្នុងបុគ្គលបញ្ញត្តិពួក4ក្នុងគម្ពីរព្រះអភិធម្មក៏មានអង្គុត្រនិកាយចតុកនិបាតក៏មានកន្ទរកសោតហ្នឹងក៏មានហើយព្រះអង្គសម្ដែងទាំងពិសដាទៀតបន្តអំពីនៃបេសៈហដ្ឋារោហបុតហ្នឹងចេញបាត់មកអញ្ចឹងទៅភិក្ខុសង្ឃក៏អរតនីព្រះអង្គក៏ព្រះអង្គសម្ដែងដោយពិសដាទៅហ្នឹងឯងក្នុងបុគ្គល4ពួកហ្នឹងមានតែ
ពួកទី4ទេទាំងដែលមិនដុតរោលខ្លួនឯងហើយមិនព្យាយាមដុតរោលអ្នកដទៃជាបុគ្គលស្ងប់រងាប់តិចប្រព្រឹត្តទៅដោយសេចក្តីសុខក្នុងការដែលមិនបៀតបៀនខ្លួនឯងមិនបៀតបៀនអ្នកដទៃនឹងប្រព្រឹត្តទៅស្ថិតនៅក្នុងវិស័យសិលសមាធិបញ្ញានឹងឯងរហូតដល់អស់អាសវៈកិលេសដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនឹងហើយបើនាយបេសាថារោបុត្រនឹងនៅចាំព្រះអង្គសម្ដែងដោយពិសដានឹងនឹងត្រូវបានសោតាបត្តផលប៉ុន្តែវាមានអន្តរាយអន្តរាយនឹងអន្តរាយត្រង់កិរិយាកិរិយានឹងគឺកិរិយាវាមាន2មួយកិរិយាអ្នកស្ដាប់មួយកិរិយាអ្នកសំដែងកិរិយាអ្នកស្ដាប់នឹងគឺដូចជាបេសៈហថារោអបតអញ្ចឹងបញ្ញាបាយគុំលាព្រះអង្គទៅហ្នឹងឬក៏កិរិយាមិនយកចិត្តទុកដាក់ស្ដាប់មិនតាំងចិត្តស្ដាប់អីអីទាំងអស់ហ្នឹងដែលជាអន្តរាយនៃមគ្គផលឯចំណែកកិរិយារបស់អ្នកសំដែងហ្នឹងវាព្រះសម្មាសម្ពុទ្ធចេញព្រោះមិនមាននៅក្នុងព្រះសម្មាសម្ពុទ្ធទេចឹងប៉ុន្តែបើដូចជាព្រះសារីបុត្រអីមានដែរក្នុងការដែលព្រះសារីបុត្រនឹងសម្ដែងពធួរនឹងឯងប្រុសដល់ព្រាមម្នាក់នឹងឈ្មោះសុនីធៈសុនីធៈព្រាមទាំងនឹងធនេនជានីព្រាមមិនមែនជាធនេនជានីឧបាសិកាទេណាធនេនជានីព្រាមនឹងក៏ឈឺទៅក៏ឲ្យគេមករតនាព្រះសិរីបុត្រទៅសម្ដែងពធួរអញ្ចឹងទៅព្រះអង្គសម្ដែងណែនាំទៅឲ្យសុនីធៈព្រាមហ្នឹងមានចិត្តផុតស្លាស់ណាអំពីរឿងវត្ថុសម្បត្តិជារបស់មនុស្សកាមគុណជារបស់មនុស្សអីអីហ្នឹងឲ្យមានចិត្តផុតទៅហើយផុតពីទេវលោកទៀតហើយសុនីធៈព្រាមហ្នឹងស្ដាប់ពធួរហ្នឹងអប់រំចិត្តផុតពីទេវលោកចូលទៅកាន់ព្រហ្មលោកទៀតអប់រំមេត្តាករុណាមុទិតាឧបេក្ខាបានទៀតហើយព្រះសិរីបុត្រពិចារណាថាប៉ុណ្្នឹងក៏សមរម្យហើយព្រោះមានចិត្តផុតស្លាស់អំពីកាមគុណជារបស់មនុស្សនិងកាមគុណជារបស់ទេពនឹងទៅទៀតហើយក៏បានទៅកល់ព្រះរាមវិភាហើយព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យរបស់សុនីធៈព្រាហ្មណ៍នឹងអាចសម្រេចសោតាបត្តផលបានទៀតហ្នឹងណាធនេនជានីព្រាហ្មណ៍នឹងឯងចេះច្រឡំជាមួយធនីធនាងធនេនជានីណាអានឹងគឺជាភិយារបស់ភេរទ្វេជាព្រាហ្មណ៍ប៉ុន្តែនេះគឺជាធនេនជានីព្រាហ្មណ៍ធនេនជានីព្រាហ្មណ៍ណាត្រូវបានសម្រេចសោតាបត្តផលប៉ុន្តែព្រះសិរីបុត្រមិនបានប្រកាសសច្ចធម៌ទេនឹងឯងអញ្ចឹងព្រះរាមានពភៈព្រះអង្គទ្រង់ត្រាស់ថាសិរីបុត្របានតម្កល់ធនេនជានីព្រាហ្មណ៍នឹងឯងឲ្យតាំងនៅក្នុងព្រហ្មលោកហើយព្រះអង្គត្រាស់ថាជាភពព្រហ្មលោកនឹងប្រៀបទៅនឹងព្រះនិព្វាននឹងគឺថាជាភពដែលស្ថិតនៅជាទុកជាទោសទេព្រោះក្នុងវដ្តសង្សារនឹងឯងតែដល់ចឹងទៅព្រះសិរីបុត្រក៏ថ្វាយបង្គំលាព្រះរាមពុភៈបាត់ពីមនុស្សលោកនិមន្តទៅកាន់ឋានព្រហ្មលោកទៅរួធនេនជានីព្រហ្មដែលបានបាត់បង់ជីវិតទៅបដិសន្ធិក្នុងព្រហ្មលោកទៅប្រកាសសម្ដែងសច្ចធម៌ឲ្យព្រហ្មនឹងឯងបានស្ដាប់សម្រាប់មគ្គផលនៅឯព្រហ្មឯណោះនឹងឯងទាំងព្រោះឧបនិស្ស័យត្រូវសម្រាប់មគ្គផលមានណាតាំងពីមនុស្សនឹងប៉ុន្តែព្រះសិរីបុត្រមិនបានប្រកាសសច្ចធម៌នឹងឯងទាំងមិនបានបន្តបង្ហើយសេចក្តីនៃពធម៌នឹងដោយគិតថាដកចិត្តឲ្យចេញពីកាមភពប៉ុណ្្នឹងក៏បានហើយហ្នឹងណានឹងឯងតែព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យអធិស្ស្រ័យរបស់ធនេនជានីព្រាហ្មណ៍ហ្នឹង
នឹងឯងចឹងទៅបានព្រះសិរីបុត្របានគោរពទៅតាមអវាទរបស់ព្រះសាស្តាដ៏ក្រៃលែងប្រកាសសំដែងពធัวក្រោយមកគឺតែងតែប្រកាសអរិយសច្ចធัวរហូតទៅទាំងនឹងឯងតាមពិតសច្ចធัวគឺថាមាននៅក្នុងពុទ្ធរិកាទាំងអស់ហ្នឹងត្រង់ដែលថាมันបានប្រកាសទុកសមុទ្យនិរោធមគ្គហ្នឹងទាំងដូច្នេះគឺឧបនិស្ស័យរបស់អ្នកស្ដាប់ហ្នឹងបានស្ដាប់ពាក្យថាទុកយ៉ាងម៉េចយ៉ាងម៉េចចឹងទៅសមុទ្យនិរោធមគ្គយ៉ាងម៉េចយ៉ាងម៉េចចឹងទៅតើស្ដាប់ចឹងទៀតទៅបានចាក់ធ្លុះត្រាស់ដឹងដោយតែព្រះអង្គប្រកាសសំដែងបន្ទាប់ពីអនុពពីកថាមកព្រះអង្គប្រកាសអរិយសច្ចធัวហ្នឹងអញ្ចឹងអន្តរាយវាមានអន្តរាយមួយដោយការសែបគប់និងបាបប្រមិតអន្តរាយមួយទៀតដោយកិរិយាហើយកិរិយាចែកជា2កិរិយារបស់ខ្លួនឯងអ្នកស្ដាប់ដោយមិនគោរពឬក៏ប្រញាប់ប្រញាប់ដើម្បីនឹងថ្វាយបង្គំលាព្រះអង្គជាដើមនឹងឯងហើយនឹងមួយទៀតគឺកិរិយាអ្នកសំដែងអានឹងក៏សំខាន់ណាស់ណាទៀតនឹងឯងការសំដែងពធัวនឹងគឺធ្វើឲ្យអន្តរាយមគ្គផលដល់អ្នកស្ដាប់នឹងឯងកាលណាបើមិនបានប្រកាសទៅតាមបត្រៃបេដកព្រះអត្ថកថាមិនបានប្រកាសទៅដល់អរិយសច្ចធัวទាំងក្នុងពុទ្ធសាសនាសំខាន់ត្រង់អរិយសច្ចធัวនឹងឯងធ្វើឲ្យពុទ្ធបរិស័ទមានស្ទេបឋានវិបស្សនាហើយបានឃើញសច្ចធัวមានការអប់រំចិត្តដោយសេចក្តីសុខស្ងប់ជាមួយគ្នានឹងការពិតនៅពេលដែលបានដឹងថាអ្វីៗគ្រប់យ៉ាងជាសច្ចៈពិតទៅហើយនោះអត់មានតណ្ហាបាទានអីប្រព្រឹត្តទៅដើម្បីកវាយកវល់ជាមួយនឹងការពិតនឹងទេគ្រប់យ៉ាងទាំងនឹងឯងមិនមានអ្វីដែលមិនអាស្រ័យបច្ច័យកើតឡើងមិនមានអ្វីដែលមិនមែនជាការពិតនោះទេតែយ៉ាងណាយ៉ាងនឹងទាំងបរមត្តធัวណាមុននឹងចូលទៅដល់ដឹងការពិតនឹងគឺតល់តែដឹងបរមត្តធัวនឹងសិនព្រោះចូលទៅដល់បរមត្តបានមានបញ្ញាឃើញបច្ច័យនៃបរមត្តធัวដល់ទៅមានបញ្ញាឃើញបច្ច័យនៃបរមត្តធัวនឹងបានអប់រំចិត្តនឹងឲ្យសុខឲ្យស្ងប់មានបញ្ញាឲ្យសិតក្នុងគ្រប់អវ័យដែលកើតឡើងនឹងឯងអត់មានប្រកែប្រកាន់កើតទុកសុខចិត្តទៅក្នុងរឿងអីទេទាំងមានសតិរលឹកដឹងតន់មានបញ្ញាយល់ទៅក្នុងគ្រប់រឿងទាំងអស់ដែលមានបរមត្តធัวជាការពិតនឹងឯងនេះគឺជាខ្លឹមសារនៅក្នុងពុទ្ធសាសនាណ៎ណ៎ខ្ញុំមកដារៀបរាប់មកក៏ដេញឆ្ងាយមិនឲ្យខាតម៉ោងខាតពេលអីទេណោះទោះជាមកមិនតាន់ម៉ោងពេលតាមសន្យាដោយសារស្ទះផ្លូវប៉ុន្តែក៏មិនច្រូតកាត់អីពេកទេឥឡូវហ្នឹងវា53នាទីអញ្ចឹងក៏ជើញលោកគ្រូតេខបញ្ញោនឹងឯងមានការចាប់អារម្មណ៍សេចក្តីនៃពធัวក្នុងពុទ្ធសាសនានឹងឯងដើម្បីបានជាធម្មទានជាទីពេញប្រតីពេញចិត្តដល់គុណចាស់ញាតិញោមពុទ្ធបរិស័ទទូទៅក្នុងស្រុកក្រៅស្រុកអីអត់បានជើញមកស្ដាប់ផ្ទាល់នៅទីនេះក៏ស្ដាប់ផ្ទាល់ដោយសារគុណចាស់អង្គបញ្ញាលោកថតលោកផ្សព្វផ្សាយទាំងរូបភាពទាំងសំឡេងអីសពគ្រប់ទាំងអស់ហើយមិនបានស្ដាប់តន់ក៏ស្ដាប់សារឡើងវិញស្ដាប់ថ្មីតទៅទៀតព្រោះឋិតនៅក្នុងគ្រឿងប្រដាប់នៃពុទ្ធបរិស័ទដែលប្រើប្រាស់នឹងគឺថាទៅណាមកណាមានពធัวជាប់តាមនៅជាមួយជានិច្ច
ដូច្នេះក៏ទៅតាមឧបនិស្ស័យដែលបានបំពេញបុណ្យជាមួយគ្នាមកទាំងនឹងឯងមានឧបនិស្ស័យយ៉ាងណាយ៉ាងណាក៏យើងអប់រំទៅតាមនឹងអញ្ចឹងទៅព្រោះឧបនិស្ស័យធ្លាប់ធ្វើបុណ្យជាមួយគ្នាមកសូម្បីតែសម័យពុទ្ធកាលក៏មានពុទ្ធវិស័យនិងសាវកវិស័យអញ្ចឹងមកសប្តាហ៍ថ្ងៃឲ្យតែពុទ្ធបរិស័ទជ្រះថ្លាជាមួយអង្គចាស់ណាលោកចាស់ណាក៏ទៅតាមអញ្ចឹងទៅឲ្យតែចម្រើនទៅដោយសទ្ធាសិលសតចាគៈបញ្ញាមានបត្រៃសរណគមនឹងមុតមមល្អចេះតែអប់រំចិត្តទៅចម្រើនទៅដើម្បីភាពរុងរឿងភ្លឺស្វាងក្នុងជីវិតកំចាត់បងភាពងងឹតគឺអវិជ្ជាឲ្យអស់អំពីចិត្តសណ្ដានទៅបានត្រាស់ដឹងនៅសច្ចធម៌ទាំងសូមអនុមោទនា